ហើយទៅខាងនោះដែរឈរម្ដងអើទៅខាងនោះម្ដងតើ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 ម្ដងអាចតែតែម្ដងមកតាទៀតគូខ្មៅហើយម្ដងអានេះមិនប៉ះនេះតែតែបានតែមកខាអត់តែទៅនោះយកបានរង្វាន់ធំហ៎តាតាអាចោជួអើតែម្ដងសិនតែម្ដងសិនមានរង្វាន់ធំទៀតអើណាណាយាយយាយតែតាមអំទៅទៅវាសិនតាអើមានលុយអើណានេះមានលុយលុយដាក់អើតែមប្រើណាតាតាអើមកនេះចៃមីងយាយតើតើខាងមកខាងតើខាងនោះសិនវិញទៀតមានអាកោចៃឲ្យមានអាកោនោះអាកោអាកោសៃតែបងហៃតែនៅឋានអានតែនៅសិនតោះអាយលុយយេណែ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 តោះបងឡាអឺកាន់លុយកាន់លុយ